ាំងស្កែនឡើងវិញគឺថាស្កែនសួតស្ទើរតែទៅធម្មតាមកតាមដោយសារតែក្រុមការពិបាកមកពីទីនេះនេះជំងឺឆ្លងតបល្អអញ្ចឹងគាត់ពិតជាមានគុំក្នុងហ្នឹងហើយនេះគឺពីពិបាកតបពីវៀតណាមឃើញលេខចំពីឡាសារ៉ាមកទីបកកម្មទៅដូចចំណងបាសារទៀតធៀបជាមួយនឹងស្កែនដែលយើងបានធ្វើក្រោយការជាបានដល់គុកទៀតមួយខែយើងឃើញថាស្ទើរតែធម្មតាក៏ថាមានសំណងចាស់ខ្លះដែរខ្ញុំសូមចាប់ពេលតាមកុំព្យូទ័រនេះចូលដល់ទីធារាពីគឺទីខ្លះខ្លះបានអ្វីទៅទីបុកហ្នឹងបុកឬក៏ខ្ញុំនេះអូគីសេជាជំងឺមួយកម្រមានការវិលខ្លួនដែរតែមិនមែនបណ្ដាលពីការបង្ករោគទេទីច្រើនវាកើតឡើងបន្ទាប់ពីជំងឺ connectivity ការរលាកសូដេសាមេរ៉ូដំសាច់មហារីកការស៊ីបាដែលបញ្ចាំដែលថ្មីឬការប្រើប្រាស់ថ្នាំឲ្យជួយបើសិនបើយើងបានចាប់សាច់សូដយកទៅមើលយើងនឹងឃើញនៅក្នុងការវីដេអូហ្នឹងមានការរលាកសូដច្រើនហើយខ្លួនហ្នឹងគឺមានជីវប្លាស់និងមានជីវប្លាស់ច្រើនលក្ខណៈពិសេសរបស់គាត់របស់ជំងឺហ្នឹងគឺសង្កេតល្អជាមួយនឹងកាប់ទីពេកព្រៃបឡាំជំងឺយើងអត់បានដឹងច្បាស់ទេប៉ុន្តែគេសង្កេតឃើញថាអាចកើតមានចំពោះមិនថាចាស់ឬក្មេងទេប្រុសឬស្រីទេជាកម្មរោគសញ្ញាបង្កប់ទៅជា3ខែហើយការធ្វើរោគវិនិច្ឆ័យជាទូទៅយឺតបន្តិចអាច16ឬក៏12អាទិត្យពេលសារដងឡើយយើងជាយាមជាបានតាមសាសនារោគសញ្ញាបង្កប់មានជាក្អកស្ងួតបបាក់ដកដង្ហើមពេលធ្វើការឬក៏ស្បៀងនឹងការស្អាតដែរដែលរោគភាពសួតបង្កប់អាចមានជាអន្តរត្រាតែសំខាន់អាចមានជាសន្ទ្រមអោលអូឡែតែសំខាន់គឺនៅវារីតិកវាថានៅខាងខាងនិងនៅខាងក្រោមនេះសួតនេះក៏ទៅបញ្ជាក់បន្ថែមទេថាពូអាចចាំមានដែរក្រោយការរលាកសួតនៃសាមេរ៉ូឬជាខ្លាមីកាលេសូនេឡាមីកូប្លាស្ទីតាក៏ក្រោយការសឹកប្រើថ្នាំមួយចំនួនដូចជាអំយូដារ៉ូនបេតាប្លុកកង់វីតូត្រេសានឬក៏កនិកទីវិតមួយចំនួនមានលេខ2ពលាទីព្រីម៉ាពីតាការនៃខ្លះទៀតយើងរងមូលហេតុអត់ឃើញទេយើងប្រកបជាជាបាត់ទេការធ្វើរោគវិនិច្ឆ័យធម្មតាត្រូវមានគ្លីនិកនៅរ៉ាយ៉ូសិនតែមុននឹងគិតទៅដល់ pneumonia organizer យើងត្រូវទាត់ចោលអគ្គិសុងមុននិងវិធី pneumonia organizer សិនបាត់យើងត្រូវដោះបីដើម្បីធ្វើរោគវិនិច្ឆ័យបានទៀងទាមានចប់ស៊ីគឺថាច្រឹបសាច់សួតដើម្បីធ្វើជារោគវិនិច្ឆ័យទៅប្រកាសតែបើសិនជាយើងធ្វើអត់ការអាចធ្វើតើតាមនេះប្រើបានដោយប្រើកុកទីកូអ៊ីតតែបើសិនជាប្រើទៅមានរោគសញ្ញាឆ្លងកោបល្អនឹងឆាប់អាចជាមួយនឹងកុកទីកូអ៊ីតអញ្ចឹងរោគវិនិច្ឆ័យយើងជាភ្នំនេះអូខេទៅគឺពិតជាតាមត្រូវហើយនេះជាឧទាហរណ៍ខ្លះណាស់នៃអ្នកជំងឺប៊ូមានរ៉ាយ៉ូនឹងមានស្កែនគេឃើញថារោគនេះមានអូប៉ាសទេមីឡាតារ៉ាដល់ពេលស្កែនគេឃើញជាសន្ទ្រោមអាវ៉ូលេអ្វីអែមកកូក្រាមស្តីនៅភ្នំមនីដែរប្រកំក្រោមនេះអបស្តេមីឡាតារ៉ាដែរផ្ដោតស្កែននឹងឃើញជាជាសាត្រូអាវូលេមូទីបូកាមីឡាតារ៉ាស៊ូប្លារ៉ាហើយបាសាដែរនោះនេះមានអបស្តេមីឡាតារ៉ាសូមរំលងជំងឺនេះអាចស្តីងគ្នាឬក៏ច្រឡំជាមួយនឹងអូប៉ាទីមេឌីកម៉ង់ទ័រជាមួយនឹងភ្នំមនីអាចអូសិនូហ្វីលជាមួយនឹងអាស្ពេសឡូប្រកបពីមនីអាឡែសិតជាមួយនឹងប៉ាតូឡូជីកកសរើឬជាកាស៊ីណូប្រកបអាវូលេជាមួយឡាំហ្វូមជាមួយអាប៉ាទីឬក៏វ៉ាស្ឡារីផ្សេងផ្សេងដូចជាម៉ារីដឺវេសណេជាដើមការព្យាបាលពឹងទៅលើកកទីគីតយើងអាចឲ្យប្រេតនីសុនដូសពី 0.75 ទៅ1 មីលីក្រាមក្នុងម៉ាកាឡូក្នុងថ្ងៃ3ខែដំបូងតទៅយើងបន្ថយដូសតិចតិចដងឲ្យគ្រប់6ខែទៅ1ឆ្នាំដល់ពេលនេះបញ្ចូលថ្នាំគឺការឆ្លើយតបលឿនរហ័សអាច4-5ថ្ងៃទៅ1អាទិត្យទៅ2អាទិត្យគឺតបល្អជាមួយនឹងកុបតិកិតជាសេចក្តីសន្និដ្ឋានភ្នំមនីអូគនីសេជាជំងឺកម្រទេហើយគ្លីនិកក្នុងការវិយោគឺស្ដៀងជាមួយនឹងការរលាកសួតដោយមានរោគដែរការធ្វើរោគវិនិច្ឆ័យជាទូទៅគឺក្រោយការជាយាមជាបានឆ្នាំសាស្ត្រតាមវិអត់ជោគជ័យមិនធូរទេបន្ទាប់ពីការទាត់ចោលជំងឺដុំសាច់ជាផ្សេងទាត់ចោលនៅមនីអន្តតិសែជាផ្សេងទៀតហើយនឹងបន្ទាប់ពីបញ្ចូលកូទីកទៅឃើញថាការឆ្លើយតបដូចល្អ